អូខេសួស្តីអ្នកនរគ្នាឥឡូវយើងមក edit រូបភាពទៀតហើយឥឡូវខ្ញុំមក edit រូបភាពមួយទៀតហើយនៅក្នុង Adobe Lightroom Mobile ឥឡូវមុនដំបូងគឺយើងចូលរូបភាពមកទាំងអស់គ្នាអូខេនេះគឺរូបភាពដែលខ្ញុំចង់ edit គឺខ្ញុំចូលរូបភាពមួយហ្នឹងឥឡូវមុនដំបូងគេចូលពន្លឺខ្ញុំយក 20% ហើយខាងនេះខ្ញុំយក72%ហើយនេះខ្ញុំយក41%ហើយនេះយក24អូខេអានេះខ្ញុំយកខ្ញុំយក40អានេះខ្ញុំយក31ឥឡូវយើងចូល color លើគេខ្ញុំយក20អូយក5អានេះយក16ខាងក្រោមខ្ញុំយក30យក20នេះអូខេ20ប៉ុណ្ណឹងហើយយើងចូលមិចកន្លែងនេះក្រោមនេះយក81នេះអូខេយក30យក20 21មកប៉ុណ្ណឹងអូខេយកដក7ហើយនេះយើងយកមកនេះកប់អូខេយកប៉ុណ្ណឹងនេះចូលខ្មៅនេះថយវាតិចមកអូខេហើយនេះគឺមិនបាច់ចាំប៉ះពាល់ក៏បានហើយនេះនេះមានអីប៉ះពាល់ទេអូខេ original edit អូខេ color ថយតិចអូខេកន្លែងនេះយក40ហើយនេះយកនេះ40 39នេះហ្នឹងមក30អូខេនេះយក50មកអូខេលើ masking អូខេកន្លែងនេះយក15អូខេនេះ before yeah after ចង្ការនេះក្រហមនេះចង់ឲ្យក្រហមទៀតyeahអូខេអូខេ before អូខេ after លើអូខេ
ok khả năng nhưng thử ca xeo với yes ok rồi ok video nghe phần năng này đọc đi goodbye